Và sức đây bộ bồn sức xa nụ xa tiếng ọc khnia và ngày ní vâng một chục khnia xa chỉ thmây mà đón tiết đại dương đừng riêng sạc xóm phía xa ông khle rồi bỏ dương tiếng ọc khnia để ngày ní dương riêng ông pi AL smart nâng A double L smart nâng all dương thả all và chẳng biệt tăng pi ní dương an thả all để vì miền xô xung liên all ở dươngประกอบแต่នឹងពាក្យភាសាអង់គ្លេសរបស់យើងបាទព្យញ្ជនៈភាសាអង់គ្លេសរបស់យើងបង្កើតជាពាក្យមួយបាទអញ្ចឹងដូចជាពាក្យ SALT អញ្ចឹងsort បាទ sort នេះពាក្យនេះយើងអានថា sort បាទ sort បាទយើងប្រែថាអំបិលបាទ sort អំបិលB O bots នេះយើងប្រែថាទំពែកបាទអញ្ចឹងមនុស្សទំពែកក្បាលគោទំពែកក្បាលអីហ្នឹងបាទពាក្យមួយទៀតគឺ all បាទនេះ AL also យើង also ប្រែថាផងដែរហើយពាក្យមួយទៀតគឺ FALSE យើងអានថា force បាទនេះស្មើនឹងអក្សរ ហ for អក្សរ force បាទ force យើងប្រែថាមិនពិតបាទរឿងមិនពិតនឹង force មិនពិតហើយពាក្យមួយទៀតគឺ FALL បាទ ALL អញ្ចឹង ALL វាស្មើនឹងស្រៈ all អញ្ចឹង fall យើងប្រែថាធ្លាក់ឬក៏ដួលហើយពាក្យមួយទៀតគឺ mall បាទ M mall យើងប្រែថាទីធ្លាហើយពាក្យមួយទៀតគឺ Paul បាទ Paul យើងប្រែថាចិនណាយបាទ Paul ចិនណាយពាក្យមួយទៀតគឺ tall យើងប្រែថាខ្ពស់បាទយើង tall យើងប្រែថាខ្ពស់អញ្ចឹងយើងទៅបន្តមួយទៀតបងប្អូនសិក្សានុសិស្សទាំងអស់គ្នាគឺស្រៈផ្សំមួយទៀតគឺយើងរៀនអំពី air បាទអញ្ចឹង AIR យើងអានថា air ស្មើនឹងស្រៈ air បាទ air អញ្ចឹងយើងប្រកបមកគឺ P ស្មើនឹងអក្សរ for air ភាបាទអញ្ចឹងភាយើងប្រែថាគូឬក៏ដៃគូបាទ CH យើងអានថា chair CH សរឈជួបាទឬក៏ឈួរយើងអានថា chair យើងប្រែថាកៅអីពាក្យមួយទៀតគឺ layer L លោដាត្រីលាជំរកសត្វព្រៃលាជំរកសត្វព្រៃពាក្យមួយទៀតគឺលៀតលួដាក់ស្អ៊ីលានដល់លៀតយើងប្រែថាម្ចាស់ដីមួយទៀតគឺ hair បាទ hair យើងប្រែថាសក់បាទនេះ h អក្សរហ hair សក់ហើយពាក្យមួយទៀតគឺ fair បាទ fair ហដាក់ស្អ៊ី fair ហជាងវัว for ដាក់ស្អ៊ី fair យើងប្រែថាគូសំបាទ fair គូសំបាទអញ្ចឹងសម្រាប់វីដេអូនេះក៏មកដល់ទីបញ្ចប់យើងសូមបងប្អូនសិក្សានិស្សិតទាំងអស់គ្នាបាទសុខសប្បាយយើងសូមអរគុណសូមគោរពលា